រំសុំក៏ដាក់បានចេះណែអូននេះអូនថាបីម៉ាត់ថាឲ្យត្រូវពាក្យសម្ដីដែលខ្ញុំនិយាយចេញពីមាត់ខ្ញុំឲ្យត្រូវបានអូនបានលុយបងប្អូននិយាយអត់ត្រូវទេគឺអត់បានលុយទេចាទីមួយខ្ញុំថាជំរាបសួរអូនជំរាបសួរខ្ញុំបងយល់អត់ជំរាបសួរ វិញវាជំរាបសួរពូវា4ម៉ាត់មួយម៉ាត់10000មួយម៉ាត់10000ខ្ញុំថែមលុយ20000ពីក្បាលខ្ញុំទៀតថាឲ្យដូចខ្ញុំអេជំរាបសួរអូន ចាជំរាបសួរបង អឺចង់បានលុយ20000នេះប្រាប់អត់អាចអស់អត់អត់ឲ្យច្បាស់ម្ដងទៀតថាឲ្យលឺលឺដល់ខ្ញុំអត់លឺអត់បានលុយទេបាទជំរាបសួរអូន ចាជំរាបសួរបង ជំរាបសួរមីងមៀង ចាជំរាបសួរបងមីង ហេលុយយកវិញលុយមិនថៃយកមកហើយអឺអាចទៅបានបានសុំចាញ់នៅសុំចាញ់នៅអឺនៅម្ដងទៀតឡើងសាថាឲ្យលឺដល់ខ្ញុំ4ម៉ាត់4ម៉ឺនបាទម្ដងទៀតបាទជំរាបសួរមីងមៀង ជំរាបសួរមីងមៀង អត់ទេអញ្ចឹង3ដងអត់បានទេបើខ្ញុំជ្រាបសួរមីងមៀងគឺជ្រាបជ្រាបសួរពូវាបានត្រូវខ្លួនយល់អត់នេះហៅថាពាក្យត្រឡប់ពាក្យផ្ទុយ អូអូអូ20000អើយអម្ដងទៀតខ្ញុំចឹងឲ្យកូនចុះអម្ដងទៀតថាឲ្យលឺបាទជម្រាបសួរអូន ចាជំរាបសួរបង ជម្រាបសួរមីមៀ ចាជំរាបសួរពូមៀ ជម្រាបសួរម៉ែវា ជំរាបសួរឪវា គាត់ប៉ះរយទៅគាត់ដឹងទេមួយម៉ាត់ចុងក្រោយមួយម៉ាត់ចុងក្រោយនេះគឺបានលុយបាទថាមួយម៉ាត់ចុងក្រោយសុំសុខចិត្តចាញ់បាទអត់មានប្រាប់ឲ្យប្រាប់ខ្ញុំយកលុយខ្ញុំយកលុយវិញបាទថាឲ្យដូចខ្ញុំជម្រាបសួរយាយវាអើយ ជំរាបសួរតាវា អត់អត់ញឿយកវិញអត់គេថាឲ្យដូចគ្នាគេឲ្យញឿដូចគ្នាអត់បានលុយតែឯងធ្វើអញ្ចឹងដាច់ខ្លួនមិនបានលុយអត់គិតនេះខ្ញុំអត់ចេះកុហកធូរធូរទេកាន់